លោករីតេងហេកបាននិយាយបែបនេះដាក់កីឡាករ Casemiro បន្ទាប់ពី Manchester United ចាញ់ក្រុមស្នាដៃក្រុម Crystal Palace ក្នុងលទ្ធផល 4-0 ព័ត៌មានរៀងរាល់ម៉ោងក្រុមមកជួយលោកអ្នកដោយ CSB Sport Official អ្នកចាត់ការក្រុម3ខ្សែក្រហម Manchester United លោក Erik ten Hag បានបដិសេធមិននិយាយស្ដីបន្ទោសដាក់ Casemiro នោះទេបន្ទាប់ពីការលេងមិនល្អរបស់គាត់ក្នុងការបរាជ័យក្នុងលទ្ធផល 4-0 របស់ Manchester United ក្រោមស្នាដៃរបស់ក្រុម Crystal Palace កាលពីល្ងាចថ្ងៃច័ន្ទដោយកីឡាករវ័យ32ឆ្នាំរងនេះមានពេលពេញមួយយប់ដើម្បីបំភ្លេចរឿងការពីយប់មិញខណៈដែលក្រុម Crystal Palace បានលើកឡើងពីកំហុសចំនួន2របស់គាត់ក្នុងការទទួលជ័យជំនះដល់ទលុបទលេរបស់ពួកគេលើក្រុម United ដោយ Casemiro មានកំហុសក្នុងការបង្កើនគោលដៅទាំង2របស់កីឡាករ Michael Oley ហើយបានយកក្បាលរបស់គាត់ទៅនៅក្នុងដៃចំពោះមុខអ្នកគ្រប់គ្រង United បន្ទាប់ពីផ្លុំកញ្ចែពេញមកនៅពេលត្រូវបានសួរអំពីការតស៊ូរបស់កីឡាករ Casemiro បន្ទាប់ពីការបរាជ័យក្រុមស្នាដៃរបស់ក្រុម Palace លោក Erik ten Hag បាននិយាយថាដោយតែអ្នកនិយាយអ្នកមិនអាចដាក់រឿងនេះដល់កីឡាករម្នាក់បានទេព្រោះវាគឺជាការលេងជាក្រុមការបោះចូលនៅពេលដែលយើងទទួលបានគ្រាប់បាល់ដំបូងនោះមិនគួរកើតឡើងទេនោះគឺជាក្រុមដោយសារតែយើងមិនអនុវត្តតាមច្បាប់យើងមិនសម្របខ្លួនទៅនឹងស្ថានភាពខកគ្នាបន្តិចបន្តួចដើម្បីរៀបចំដើម្បីរក្សាការគ្រប់គ្រងស្ថានភាពមួយនោះលោក Erik ten Hag ក៏បាននិយាយផងដែរអំពីគ្រាប់បាល់បើកឆាករបស់ក្រុម Palace ក្នុងតង់ទី1ថាមានអ្នកលេង5នាក់នៅទីនោះហើយនោះគឺជាគ្រាប់បាល់ដែលមិនគួរកាត់ឡើងពីព្រោះយើងពិតជាផ្ដល់ការណែនាំច្បាស់លាស់ណាស់អំពីរបៀបដែលយើងគួរការពារនៅរឿងមួយនោះ